មហាព្រឹត្តិការណ៍អង្រួនភពផែនដីបានមកដល់ហើយបងប្អូនរាប់ថយក្រោយឆ្ពោះទៅកាន់ការប្រកួតជាផ្លូវការនៅថ្ងៃខាងមុខនេះបាទគឺថ្ងៃទី12ខែនេះហើយបងប្អូនជាការប្រកួត FIFA World Cup ឆ្នាំ2026នេះដឹងតែជួចិត្តហើយហើយតើបងប្អូនដឹងទេថាអ្នកណាខ្លះជាម្ចាស់ផ្ទះនៃរដូវកាលនេះបាទក្នុងនោះមានមេស៊ីកូកាណាដាហើយនិង USA សហរដ្ឋអាមេរិកហើយនេះគឺជា World Cup ប្លែកធំនិងកាចបំផុតនៅក្នុងប្រវត្តិសាស្ត្រផងដែរ បាទសម្រាប់ពីរគូដំបូងដែលជួបគ្នាថ្ងៃទី12នេះបាទគឺម្ចាស់ផ្ទះមេស៊ីកូជួបមុនគេតែម្ដងបើកឆាកមុនគេតែម្ដងត្រូវប៉ះគ្នាជាមួយនឹង South Africa តែខ្លាំងប៉ះខ្លាំងហើយបាទដឹងតែជួចិត្តហើយហើយសម្រាប់គូទី2បាទកូរ៉េត្រូវប៉ះគ្នាជាមួយនឹងសាធារណរដ្ឋឆែកអេម៉ាយល្អមើលហើយដល់ជួចិត្តហើយបងប្អូនហើយគឺទាត់ជាប់គ្នាតែម្ដងសម្រាប់ថ្ងៃទី13គឺមានគូដល់ទៅ3 4គូនោះបាទប៉ុន្តែយើងនិយាយតែ2គូទេហើយនេះគឺជាភាគរយដែលពួកគេអាចមានឱកាសឈ្នះគ្នាហើយអាចតាមដាននិងដកស្រង់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នាកុំភ្លេច like comment និង share ក៏ដូចជា follow ដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាគូពិសេសពិសេសរាល់រាត្រីផងដែរបាទសូមអរគុណច្រើន។